ដែលកុលសម្ព័ន្ធមួយនឹងគឺរស់នៅក្នុងព្រៃជ្រៅដែលមានសមត្ថភាពក្នុងការគ្រប់គ្រងសត្វបិសាចហើយក្នុងសមត្ថភាពរបស់កុលសម្ព័ន្ធយន្តនេះគឺមានភាសាពិសេសមួយផងដែរហើយនៅលើករបស់ពួកគេគឺមានស្នាមសាំងដែលមានរាងដូចជាមាត្រាដ្ឋានហើយអំឡុងពេលដែលលូកំពុងតែស្រាវជ្រាវអំពីកុលសម្ព័ន្ធយន្តនោះព្រះអង្គម្ចាស់សឿនក៏បានណែនាំចំណិតរបស់គាត់ដែលជាជនជាតិបរទេសអាចយល់ភាសាយន្តបានអញ្ចឹងហើយព្រះអង្គម្ចាស់សឿនក៏បានឲ្យលូសួរនៅអ្វីដែលនាងឆ្ងល់ទៅកាន់ជំនួយការរបស់គាត់បានហើយនៅយប់ឡើងលូនាងក៏បានចេញស៊ើបអង្កេតអំពីសម្ដេចសង្ឃតាមការណែនាំរបស់ព្រះអង្គម្ចាស់សឿនហើយនៅពេលដែលនាងកំពុងតែដើរនោះនាងក៏បានឃើញបុរសម្នាក់នៅខាងក្រោមដូច្នោះហើយនាងក៏បានដើរតាមបុរសម្នាក់នឹងចូលមកដល់ក្នុងព្រៃដែលស្ថិតក្នុងប៉មអធិដ្ឋានហើយនាងក៏ប្រទះឃើញជំនួយការរបស់សម្ដេចសង្ឃកំពុងតែជួបជាមួយនឹងកុលសម្ព័ន្ធយន្តហើយពួកគេក៏បានប្រើភាសាទំនាក់ទំនងគ្នាជាភាសាកុលសម្ព័ន្ធផងដែរប៉ុន្តែដោយសារតែលូធ្លាប់រៀនពីចំណត់របស់ព្រះអង្គម្ចាស់សឿនផងនាងក៏អាចស្ដាប់បានខ្លះខ្លាំងហើយបុរសកុលសម្ព័ន្ធមួយនឹងក៏បានជួបជាមួយនឹងសម្ដេចសង្ឃដោយគ្មានជំរើសនោះទេលូក៏បានរកមធ្យោបាយដើម្បីអាចចូលទៅក្នុងប៉មនឹងបាននាងក៏បានចូលទៅរកជំនួយការសម្ដេចសង្ឃនិងបានប្រាប់ថានាងបានវង្វេងផ្លូវដោយសារតែនាងគឺជាអ្នកបម្រើថ្មីនៅក្នុងព្រះវិហារដោយមានឱកាសល្អលូនាងក៏បានប្រើធម៌ពលតែការឈឺចាប់របស់នាងឲ្យទៅកាន់ជំនួយការសម្ដេចសង្ឃរហូតដល់គេសន្លំហើយនាងក៏បានចូលទៅក្នុងដើម្បីលួចស្ដាំសម្ដេចសង្ឃនិងកុលសម្ព័ន្ធជជែកគ្នាអំពីផែនការដែលពួកគេបានប្រព្រឹត្តឡើងដោយដើរយ៉ាងរលូនដោយគ្មាននរណាម្នាក់បានសង្ស័យនោះឡើយដោយពួកគេបានប្រើសត្វចម្លែកទាំងអស់នោះវាយប្រហារនៅក្នុងអាណាចក្រមួយនឹងហើយគម្រោងរបស់ពួកគេនោះគឺចង់ឲ្យសត្វបិសាចវាយប្រហារមកក្នុងអាណាចក្រនឹងទៀតដោយកុលសម្ព័ន្ធយន្តបានដោះដូរនឹងការសន្យារបស់សម្ដេចសង្ឃហើយស្រាប់តែពេលនោះសម្លេងរបស់អារិនក៏បានចូលរួមក្នុងការនិយាយជាមួយនឹងពួកគេដែរដែលនាងក៏ជាមនុស្សម្នាក់រៀបចំផែនការខ្មៅងងឹតនៅពីក្រោយព្រះវិហារនេះហើយនឹងផែនការចាប់យកហ្គាតជាគូរណ្ដឹងរបស់នាងផងដែរដោយសារតែហ្គាតគឺជាមេតបដ៏ល្បីនៅក្នុងអាណាចក្រមួយនេះកាលណាដែលនាងទទួលបានហ្គាតហើយនោះនាងក៏ទទួលបានភាពជឿជាក់ពីប្រជាជនផងដែរព្រោះថាប្រជាជនក៏គោរពស្រឡាញ់ហ្គាតដែលជាមេតបនៅក្នុងអាណាចក្រមួយនេះហើយគេឈ្មោះរបស់ហ្គាតនឹងធ្វើឲ្យពួកគេអាចប្រើប្រាស់បានហើយអារៀននាងក៏បានប្រាប់ទៅកាន់សម្ដេចស្រង់ថាគ្រាន់តែនាងធ្វើល្អតែបន្តិចបន្តួចលើកទឹកចិត្តនាងសោះនាងក៏ជឿទុកចិត្តខ្ញុំទៅហើយដែលវាពិតជាធ្វើឲ្យខ្ញុំខ្ពើមខ្លាំងមែនទែនក្រោយពីលូបានស្ដាប់អារៀននិយាយដូច្នោះហើយនាងពិតជាឈឺចាប់ខ្លាំងមែនទែនព្រោះនាងគ្រាន់តែជាមនុស្សល្ងងម្នាក់នៅក្នុងភ្នែករបស់អារៀនតែប៉ុណ្ណោះសម្ដេចសង្ឃក៏បាននិយាយឡើងយ៉ាងណាក៏នាងជាអាយ៉ងល្អរបស់ពួកយើងដែរហើយនៅពេលដែលផែនការរបស់យើងជោគជ័យនោះនាងគ្មានប្រយោជន៍សម្រាប់ពួកយើងទៀតទេហើយគោលបំណងពិតរបស់ពួកគេនោះគ្រាន់តែសម្ដេចសង្ឃនិយាយបានប៉ុណ្ណឹងភ្លាមលូនាងភ័យតក់ស្លុតខ្លាំងមែនទែននាងក៏បានដើរទៅប៉ាំងធំនៅចិត្តនឹងដោយធ្វើឲ្យលឺសម្លេងទៅកាន់ពួកគេដោយធ្វើឲ្យលូស្លន់ស្លោខ្លាំងមែនទែនដែលមិនដឹងគួរធ្វើយ៉ាងណានោះឡើយស្រុកពេលដែលសាច់គ្រឿងរបស់យើងភាគនេះក៏បានមកដល់ទីបញ្ចប់អរគុណសម្រាប់ការទស្សនាបាយបាយសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel របស់ Admin ប៉ុន្តែមុននឹងចូលទៅសាច់រឿងរបស់យើងកុំភ្លេចជួយ Like រួមទាំង Comment ឲ្យ Admin ម្នាក់មួយផងណាដែលនៅចុងភាគមុនលូក៏បានលបស្ដាប់ពួកគេនិយាយគ្នាដែលមិនបានប្រយ័ត្នលូក៏បញ្ចេញសំឡេងដោយធ្វើឲ្យលូភ័យមែនទែនមិនដឹងទៅជាយ៉ាងណាយ៉ាងណីនោះឡើយប៉ុន្តែស្រាប់តែពេលនោះចំណិតព្រះអង្គសវែនគាត់ក៏បានចេញមកនិងនាំលូចាក់ចេញពីទីនេះរួចហើយគាត់ក៏ប្រឡែងសត្វកណ្ដុរកុំឲ្យពួកគេសង្ស័យថាមាននរណាម្នាក់កំពុងតែលបស្ដាប់ពួកគេអញ្ចឹងហើយពួកគេក៏មិនបានសង្ស័យទៀតដែរដោយសារតែលូនាងឈឺចាំនឹងពាក្យសម្ដីរបស់អារិនរួមទាំងសម្ដេចសង្ឃដែលចាប់ទុកនាងទ្រាំតែជាអាយ៉ងដូច្នោះហើយនាងក៏សម្រេចចិនចូលក្រុមជាមួយនឹងព្រះអង្គម្ចាស់សវែនហើយគម្រោងការរបស់ព្រះអង្គម្ចាស់នៅពេលនេះគឺគាត់ធ្វើយ៉ាងម៉េចក៏ដោយគឺរកភស្តុតាងដើម្បីលាតត្រដាងពីអក្រិតកម្មរបស់ពួកគេហើយព្រះអង្គម្ចាស់គាត់ក៏បានប្រគល់សោឲ្យទៅកាន់លូដែលជាកន្លែងដែលពួកគេត្រូវពិភាក្សាគ្នាដែលជាកន្លែងពួកគេរកវិធីសាស្ត្រដើម្បីប្រមូលភស្តុតាងអក្រិតកម្មរបស់សម្ដេចរួមទាំងគ្រួសាររបស់អារិនលុះនៅពេលព្រឹកឡើងព្រះអង្គម្ចាស់រួមទាំងលូពួកគេចូលមកក្នុងផ្ទះកញ្ចក់សម្ងាត់នេះដើម្បីពិភាក្សានៅគម្រោងការរបស់ពួកគេដែលជាប់ពាក់ព័ន្ធជាមួយនឹងគ្រួសារ Viscount ដែលជាគ្រួសារដែលនៅក្នុងសង្គមជាន់ខ្ពស់ Viscount មានភាពល្បីល្បាញរួមទាំងមានរឿងអាស្រូវជាច្រើនដែលជាប់ពាក់ព័ន្ធជាមួយនឹងអេរីហើយគ្រួសារ Viscount គឺជាគ្រួសារក្នុងចំណោមគ្រួសារ3ដែលជាអ្នកឧបត្ថម្ភនៅពីក្រោយសម្ដេចសង្ឃដែលពូកែក្នុងការទូនរួមទាំងរ៉ូស៊ីជួញដូរជំនួញផ្ទាល់ខ្លួននៅលោកខាងលិចទៀតផងប៉ុន្តែនៅពីក្រោយការជួញដូរស្របច្បាប់នេះព្រះអង្គម្ចាស់ស្វិនបានសង្ស័យថាគឺគ្រួសារ Discord នេះឯងដែលបាននាំសត្វចម្លែកចូលមកក្នុងអាណាចក្ររបស់ពួកគេហើយព្រះអង្គម្ចាស់គាត់ក៏ទទួលបានការអញ្ជើញពីគ្រួសារ Discord តដែរដែលជាពិធីខួបកំណើតរបស់គេតែម្ដងហើយស្រាប់តែភ្លាមភ្លាមនោះលូនាងដូចជាចាប់អារម្មណ៍នឹងក្រវិលរបស់ព្រះអង្គម្ចាស់ហើយព្រះអង្គម្ចាស់ស្វិនគាត់ក៏បានឲ្យលូចូលរួមក្នុងពិធីនោះជាមួយនឹងគាត់ផងដែរចូលមកដល់ពួកគេមើលទៅផ្អែមល្ហែមមែនទែនដែលអារិននាងមកទីនេះដើម្បីបបួលខាញ់ចូលមើលការប្រកួតបាល់ទាត់ជាមួយនឹងនាងហើយខាច់គេក៏មិនបានបដិសេធដែរទោះបីជាគេមិនចង់ទៅយ៉ាងណាក្តីតែមើលទៅគេដូចជាស្រឡាញ់អារិនខ្លាំងមែនទែនដោយសារតែអារិនធ្លាប់ជួយជីវិតគេនោះអីហើយខណៈពេលដែលពួកគេគឺកំពុងតែសាសងគ្នាតែហ៊ានរបស់លោកខាច់គាត់ក៏ត្រូវរបួសអញ្ចឹងហើយពួកគេក៏បានមករកលោកខាច់ដើម្បីឲ្យព្យាបាលហើយខាច់គេក៏បានចងចាំថាអារិនគឺអាចព្យាបាលជំងឺរបស់គេបានអញ្ចឹងហើយគេក៏ឲ្យអារិនជួយទាហានរបស់គេផងប៉ុន្តែអារិនមើលទៅដូចជាមិនចេះស្អីនោះឡើយដែលធ្វើឲ្យនាងភ័យខ្លាំងមែនទែនអញ្ចឹងហើយនាងក៏បានរលែថាខ្ញុំពិតជាចង់ព្យាបាលខ្លាំងមែនទែនប៉ុន្តែដោយសារតែស្ថានភាពរបស់ខ្ញុំគឺមិនទាន់ប្រសើរឡើងនោះទេអញ្ចឹងហើយគឺខ្ញុំមិនអាចព្យាបាលបានឡើយហើយខាច់មើលទៅគេដូចជាយល់នឹងអារិនអញ្ចឹងហើយគេមិនបានបង្ខំអារិននោះទេហើយអារិននាងក៏បានប្រាប់ថារបួសតូចតាចនឹងអញ្ចឹងហើយវាមិនអីនោះឡើយតែអ្វីដែលសំខាន់ជាងនឹងគឺការប្រកួតបានរបស់ពួកយើងហើយខ្ញុំក៏ចង់ទិញរ៉ូបថ្មីដែរហើយបន្ទាប់ពីលោកខាច់គាត់លឺអញ្ចឹងហើយមើលទៅទុកមុខរបស់គាត់ហាក់បីដូចជាចម្លែកខ្លាំងមែនទែនជាមួយនឹងអារិនហើយនឹងបានគិតក្នុងចិត្តថាតើអ្នករបួសរបស់ខ្ញុំគឺពិតជាមិនសំខាន់ដល់បាល់ទាត់ទេមែនទេប៉ុន្តែគាត់ក៏បានបដូរការគិតមកវិញប្រហែលជាអារិននាងរំភើបជាមួយនឹងបាល់ទាត់ពេកហើយបានជានាងនិយាយអញ្ចឹងមករីឯលូវិញនាងក៏បានទទួលអំណោយពីព្រះអង្គម្ចាស់ស្វិនដែលជារ៉ូបចូលរួមពិធីខួបកំណើតរបស់គ្រួសារ Discon ហើយលូនាងក៏បានយកក្រវិលដែលជាគេឪពុកម្ដាយរបស់នាងបានឲ្យដែលក្រវិលមួយនឹងវាដូចជាក្រវិលដែលព្រះអង្គម្ចាស់ស្វិនពាក់អញ្ចឹងហើយក៏នៅលូតែមួយចង្ហៀងដែរដែលវាបានបាត់តាំងពីលូនៅក្មេងមកម្ល៉េះហើយពេលដែលលូបានបាត់ក្រវិលមួយនឹងលូក៏បានព្យាបាលឲ្យមនុស្សម្នាក់ជាលើកដំបូងផងដែរហើយបន្ទាប់ពីការព្យាបាលនឹងបានកើតឡើងប៉ុន្មានថ្ងៃក្រោយមកគ្រួសាររបស់លូទាំងអស់ក៏ត្រូវបានស្លាប់ដោយជំងឺមិនស្គាល់ប៉ុន្មានថ្ងៃកន្លងផុតទៅពិធីខួបកំណើតរបស់គ្រួសារ Discord ក៏បានកើតឡើងហើយពួកគេទាំងពីរនាក់ក៏បានឃ្លាំមើលរាល់សកម្មភាពទាំងអស់របស់គ្រួសារ Viscon ដែលមើលទៅទង្វើរបស់គេដូចជាល្មមនឹងស្រីខ្លាំងមែនទែនហើយគម្រោងការរបស់លូនោះគឺនាងចង់ចូលទៅចិត្តគេប៉ុន្តែព្រះអង្គម្ចាស់ស្វិនគឺមិនទាន់ឲ្យប្រញាប់ចូលទៅចិត្តគេនោះឡើយស្របពេលដែលព្រះអង្គម្ចាស់ស្វិនគាត់ក៏ទទួលបានការរាក់ទាក់ពីអ្នករតីទៀនដោយទុកឲ្យលូគឺនៅតែម្នាក់ឯងហើយលូនាងក៏បានកត់សម្គាល់ឃើញមនុស្សស្រីម្នាក់ដែលមានទឹកមុខស្លេងស្លាំងនិងសកម្មភាពរបស់នាងដូចជាមិនធម្មតានោះទេដោយកំពុងតែលាក់ទុកសោងអញ្ចឹងហើយលូនាងក៏ចង់ទៅសួរតែចង្រៃអីក៏បានមកជួបជាមួយនឹងអារិនអារិនក៏សម្ដែងធ្វើជារាក់ទាក់ជាមួយនឹងលូដូចជាខ្លួនឯងជាមនុស្សស្លូតបោករួមនឹងស្មោះត្រង់និងចិត្តល្អអញ្ចឹងទាំងដែលខ្លួនឯងដូចជាដង្កូវហើយនៅក្នុងខួរក្បាលក៏ចាប់ផ្ដើមគិតអាក្រក់មកលើលូទៀតហើយដោយសារតែគិតថាលូមកទីនេះតែម្នាក់ឯងប៉ុន្តែលូនាងក៏បានបដិសេធថានាងមកទីនេះគឺមានដៃគូត្រឹមត្រូវគឺមិនមែនមកតែម្នាក់ឯងនោះទេហើយអារិននាងក៏ចង់ឃើញដៃគូរបស់លូថាជាពីណាគេទៅមុខយ៉ាងម៉េចហើយអារិននាងក៏បាននិយាយសើចចំអកលោកលើយទៅកាន់លូថាសក់របស់លូមិនក៏បដូរពណ៌ទៅជាពណ៌សអញ្ចឹងដែលវាមើលទៅដូចជាយាយចាំងប៉ុន្តែលូនាងមិនខ្ចីខ្វល់ព្រោះថានាងពេញចិត្តនឹងសក់របស់នាងឥឡូវនេះរីឯខាច់គេក៏បានឲ្យរិនចាចេញពីទីនេះទៅដែលមិនចង់ឲ្យអារិននិយាយជាមួយនឹងមនុស្សដែលធ្វើបាបនាងនោះឡើយតែអារិនគេមិនចង់ទៅឥឡូវនេះនោះទេគេចង់ឃើញដៃគូរបស់លូសិនស្របពេលដែលព្រះអង្គម្ចាស់ស្វិនក៏បានមកដល់ទីនេះល្មមហើយគ្រាន់តែខាច់ឃើញព្រះអង្គម្ចាស់ស្វិនភ្លាមគេក៏មានអារម្មណ៍ថាផិតភ័យរួមទាំងរាក់ទាក់ទៅកាន់ព្រះអង្គម្ចាស់ស្វិនស្របពេលដែលអារិនគេក៏បានសម្ដែងនៃក្តីគោរពទៅឲ្យព្រះអង្គម្ចាស់ស្វិនបានឃើញដូចជាខ្លួនឯងជានារីគួរឲ្យស្រឡាញ់ចឹងទាំងដែលខ្លួនឯងដូចជាដង្កូវហើយនឹងបានប្រាប់ទៅកាន់ព្រះអង្គម្ចាស់ស្វិនថាលូគឺជាក្មេងស្រីកំព្រាដូចជាចង់សម្ដៅថាព្រះអង្គម្ចាស់ស្វិនគឺមិនស័ក្តិសមនឹងលូនោះទេប៉ុន្តែព្រះអង្គម្ចាស់ស្វិនក៏មិនបានខ្វាយខ្វល់ឡើយគាត់បានដឹងពីសៅរដារបស់លូរួចទៅហើយហើយគ្រាន់ពីអារិននាងលឺអញ្ចឹងនាងក៏បានកោតទៅសើទៅលើព្រះអង្គម្ចាស់ស្វិនហើយក៏ចង់មានទំនាក់ទំនងល្អជាមួយនឹងព្រះអង្គម្ចាស់ស្វិនផងដែរតែព្រះអង្គម្ចាស់ស្វិនក៏មិនបានខ្វល់ឡើយគាត់ក៏បាននាំលូចាក់ចេញទៅដែលធ្វើឲ្យអារិនខំដៃផងខំជើងផងដូចជាកំពុងចំណែនជាមួយនឹងលូចំពោះលូនាងក៏បានកត់សម្គាល់ឃើញញាក់អំរានឹងម្ដងទៀតដែលនាងបានកាន់កំបិតនៅនឹងដៃដូចជាចង់សម្លាប់នរណាម្នាក់អញ្ចឹងហើយពួកគេក៏បានរត់ទៅខាត់នារីម្នាក់នោះដែលបំណងរបស់នារីម្នាក់នោះនាងចង់ចាក់សម្លាប់វីស្ខុនហើយមូលហេតុដែលនាងចង់សម្លាប់គេនោះដោយសារតែគេបានចាប់រំលោភនាងហើយនាងមានគូដណ្ដឹងម្នាក់ដែលចិត្តរៀបការជាមួយនឹងគ្នា គ្នាទៅហើយដែលគាត់បានបើកហាងនំប៉័ងនៅក្នុងរាជធានីហើយក្រោយពីគាត់បានដឹងថានាងត្រូវបានគេ